ដែរត្រៀមត្រៀមត្រៀមដាក់យកឡើងទៅវិញហើយបានទេបាទដើរប្រាប់ខ្ញុំផងខ្ញុំឡាយនេះក៏បានជាង500ផងដែរតាដានណាឲ្យប្រិមិត្តមើលទាំងពីរផេកហ្មងតើអត់ដាមែនអត់បាទយើងមិនដឹងថាបងអឺវាសនារបស់លោកផៃវណ្ណៈម្នាក់នេះបាទនឹងទៅដល់កម្រិតណាទេបាទគ្រប់អញ្ញាតជម្រាបសួរប្រិមិត្តលោកពូលោកអ៊ំលោកតាលោកយាយបងប្រុសបងស្រីទាំងអស់ដែលនិយមតាមដាននឹងការ live របស់ខេសុន1បាទថ្ងៃនេះខេសុន1បានមានកិត្តិយសបាទសោមនស្សដល់រីករាយបានចុះមកយកព័ត៌មាននៅបាទសាលាដំបូងរាជធានីភ្នំពេញបាទដែលកំពុងតែមកយកនៅព័ត៌មានបាទតារា Facebook ដល់3ខាគេដេញហើយអីគេលោឡាលោឡាចុះបងនិយាយលឺអ្ហ៎លឺចុះបែរបាយគេដេញអ្នកសាទៅឲ្យឈូនឹងមុខសូមអញ្ញាតកំដេញមកដេញដេញខ្ញុំម្នាក់បានបងប្អូនអត់មានខុសអីទេបាទគណៈពេលនេះប្រិមិត្តឪពុកម៉ែបងប្អូនទាំងអស់គ្នាទាំងសាព័ត៌មានជាតិទាំងសាព័ត៌មានអន្តរជាតិកំពុងតែផ្ដិតយករូបភាពប្រមាញ់យករូបភាពយ៉ាងត្រចះត្រចង់យ៉ាងលំអិតមែនទែនបាទសំបីតែសមោលលោកផៃវណ្ណៈដែលកំពុងតែត្រៀមនឹងចូលឡាននេះក៏ព័ត៌មាននឹងត្រៀមនឹងប្រមាញ់បន្តិចទៀតនេះដែរបាទបាទឡានកំពុងតែបើកភ្លើងហើយប្រិមិត្តអស់គ្នាយើងចាំមើលភ្លើងជាគៀងឡានទាំងអស់គ្នាបាទមិនបាច់មើលលោកផៃវណ្ណៈទេបាទមើលតែជាគៀងឡានទៅបាទហើយពូសឡាំងមកខ្ញុំពូបាទជោគវាសនារបស់លោកផៃវណ្ណៈនឹងទៅជាយ៉ាងណាប្រិមិត្តឲ្យកំពុងតែតាមដានការឡាយជាមួយនឹងខេសុន1យើងសង្ឃឹមថាប្រិមិត្តឪពុកម៉ែបងប្អូនទាំងអស់គ្នាបាទនេះបាទសារអ្នកសារព័ត៌មាននៅខាងក្រៅខ្នងមិនមែនអ្នកគ្រប់គ្រងបងផៃវណ្ណៈទេច្រឡំអ្នកគ្រប់គ្រងបងផៃវណ្ណៈបាទគាត់អ្នកសារព័ត៌មានមិនដឹងថាសារព័ត៌មានណាគ្រប់គ្រងមិនគ្រប់គ្រងខេសុន1អត់ដឹងទេគ្រាន់តែនៅទីនេះបាទមានណាគ្រប់គ្រងបាទនៅទីនេះគឺមានអ្នកសតអ្នកសារព័ត៌មានតិចច្រឡំថាអ្នកគ្រប់គ្រងបងផៃវណ្ណៈបាទអរគុណតាអ្នកសារព័ត៌មាននៅក្នុងប្រទេសកម្ពុជាយើងនឹងច្រើនមានច្រើនដល់ពេលអញ្ចឹងទៅបងប្អូនអ្នកនេះមើលបាទមើលទៅបាទនៅស្ថានភាពនៅទីនេះអញ្ចឹងពុកម៉ែបងប្អូនប្រជាពលរដ្ឋទាំងអស់គ្នាដែលកំពុងតាមដានខេសុន1នៅទីនេះទាំង account សាលាខាងទាំងផេកសត្វវត្តរបស់ខេសុន1បងឡាយ2បាទបាទឡាយ2សូមតាមដានទស្សនានៅកង់ឡាននៅក្បួនរថយន្តជាបណ្ដាជាបណ្ដានៅទីនេះផងដែរហើយយើងមានកិត្តិយសបាទលោកសវណ្ណរទ្ធីដែលជាអ្នកសារព័ត៌មានដល់លេខ3កំពុងកាន់ឡាយឲ្យនៅទីនេះបាទបាទចេញមកហើយបាទបាទចេញមកព្រមិត្តអស់នេះចេញមកហើយចេញមកហើយបាទតាមដានមើលកង់ឡានទាំងអស់គ្នាព្រមិត្តបាទតាមដានមើលកង់ឡានទាំងអស់គ្នាទិញទឹកទៅឲ្យយើងទិញទឹកបាទណែណែណែទិញទឹកឲ្យផៃវណ្ណៈណាទិញទឹកអូទឹកណែណែអូនេះតាមដងអត្ថាធិប្បាយអត្ថាធិប្បាយរដ្ឋមានការបាទថ្ងៃនេះគឺកម្លាំងកងរាជរដ្ឋលើផ្ទៃប្រទេសបាននាំខ្លួនបាទលោកផៃវណ្ណៈមកសាលាដំបងរាជធានីភ្នំពេញដើម្បីធ្វើការសាកសួរតាមបណ្ដឹងបាទប្រិមត្តអតុជនបាទឥឡូវនេះប្រមាណអស់រយៈពេលប្រមាណជាង3ទៅ4ម៉ោងទៅហើយមិនដឹងថាលោកផៃវណ្ណៈជុំវិញរឿងនេះតើសាលាដំបងរាជធានីភ្នំពេញលោកទៅជាយ៉ាងណាហើយបាទរឿងលោកផៃវណ្ណៈបាទដែលបាននាំខ្លួនមកធ្វើការសាកសួរបាទនៅក្នុងសាលាដំបងរាជធានីភ្នំពេញបាទ
បាទមិនដឹងថាវាសនាលោកផៃវណ្ណៈទៅជាយ៉ាងណាទេបាទយើងតាមដានទាំងអស់គ្នាបាទចាំមើលថាគាត់មានការពាក់ព័ន្ធនឹងបាទស្ថានភាពនៅទីនេះសង្ឃឹមថាប្រិមិត្តឪពុកម៉ែបងប្អូនទាំងអស់គ្នាបាទកំពុងតែដិតយករូបភាពបាទនោះសាច់ញាតិបងផៃវណ្ណៈហ្នឹងបាទលោកពូលោកអ៊ំលោកតារាជាទាំងអស់គ្នាបាទស្ថានភាពនៅទីនេះយើងបានឃើញឡាននឹងបើកចង្គៀងភ្លឺផ្លុងផ្លុងបាទពីចង្ងាយហែងបាទពីចង្ងាយមិនដឹងថាឡាននេះអាចយើងអាចថតរូបនៅទឹកមុខបងផៃវណ្ណៈបានឬក៏មិនបានក៏យើងអត់ទាន់ដឹងដែរបាទបានតែមកត្រឹមឃើញបាទឡាននេះម៉ាកលេខស៊ី407បាទដែលពាក់ស្លាកលេខខេមរៈភូមិន្ទបាទ2អូយសខេសបាទ261 77បាទបានអានឲ្យប្រិមិត្តឪពុកម៉ែបងប្អូនទៅប៉ុណ្ណឹងបាទស្ថានភាពតិចៗប្រិមិត្តទាំងអស់គ្នាជំរឿខេសុនមួយអាចថតពីទឹកមុខបងផៃវណ្ណៈតិចបានទេបាទខ្ញុំសែកសួរបងផៃវណ្ណៈពីចង្ងាយមកតាមមានអារម្មណ៍មិនដែរបងរហូតដល់ពីព្រឹករហូតដល់ពេលនេះមានអារម្មណ៍បែបមិនដែរញ៉ាំបាយចូលញ៉ាំទឹកចូលអត់បងធម្មតាទេអីបាទយើងឃើញបាទបងប្អូនដែលជាបានឆ្ងល់មន្ត្រីនៅតុលាការស្អាតស្អាតណាខ្ញុំប្រាប់ទាំងបលិសទាំងស្រីស្រីហ្មងស្អាតដល់កម៉ែស្អាតអត់ទេស្រីស្រីស្អាតស្អាតមែនតាបងបលិសក៏ស្អាតដែរបងបលិសបាទទីបាទមកឲ្យប្រិមិត្តទាំងអស់គ្នាបាទមកឲ្យបាទយើងឃើញបាទបណ្ដាបណ្ដាឲ្យនៅពេលនេះបាទចឹងស្ថានភាពនៅទីនេះសង្ឃឹមថាពុកម៉ែបងមើលកាធីអៀនណាអញឃើញក្បាលមីកោទៅ Facebook អៀនណាបាទនេះកខ្សែអន្តរជាតិនៅខាងក្នុងបាទនេះសកខ្សែអន្តរជាតិនៅខាងក្នុងបាទយើងនិយាយលេងសើចអីបាទសង្ឃឹមថាពុកម៉ែបងប្អូនលោកពូលោកអ៊ំលោកតាលោកយាយនៅទីនេះបាទអើកំពុងតែមើលតាមដានការ live របស់ខេសុមុននេះបាទអូនមកមកមកអូមែនប៉លីបាទវត្តភញាក់ប្រិមិត្តអងនេះវត្តភញាក់មែនតើហ្មងបាទស្ថានភាពនៅទីនេះប្រិមិត្តទាំងអស់គ្នាសូមចែករំលែកនៅព័ត៌មាននេះជាច្រើនអមែនតើវាសនារបស់បងផៃវណ្ណៈខ្ញុំមកដឹងឲ្យប្រិមិត្តទាំងអស់គ្នាអត់ដឹងមែនតើមកសួរខ្ញុំមកដឹងទេបាទចាំជួបជាមួយនឹងលោកមេធាវីបន្តិចទៀតនេះក៏យើងអាចសភាអីគាត់បានអញ្ចឹងណាបាទពួកយើងជាអ្នកសារព័ត៌មានយើងមានសិទ្ធិសួរគាត់តែគាត់ក៏មានសិទ្ធិមិនឆ្លើយជាមួយយើងបានដែរតែប៉ុណ្្នឹងឯងហើយតាកតងនឹងបញ្ហាទោសទណ្ឌរបស់បងផៃវណ្ណៈអាស្រ័យទៅលើតឡាការអាស្រ័យទៅលើមេធាវីអ្នកចាត់ចែងអ្នកសារព័ត៌មានបានត្រឹមតែចុះផ្សាយ live ឲ្យបងប្អូនទស្សនិកជនបានឃើញបានមើលបានជ្រាបតែប៉ុណ្្នឹងឯងតែគណៈពេលនេះឃើញកមុំកលាស់មកគូនេះដើរមកថាស្អាតមែនតើពីអ្នកនេះបាទគេត្រូវរៀបការឲ្យអស់ហើយចូលរួមចែកម្លែកផងនេះបងប្អូនទាំងអស់គ្នាដែលមានបញ្ហាចរាចរណ៍មានបញ្ហាអីចឹងមិនមកអីនេះបាទមើលស្ថានភាពនៅទីនេះនេះសមតោដល់ស្រីអត់បានមកវិញនោះនេះនៅក្នុងនេះទាំងអស់នេះទៀតឡៃឡងនៅក្នុងនេះស្ថានភាពនៅទីនេះសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាបាទកុំអាតន់ទៅណាយើងមិនមែនថាអូបាទមកយកព័ត៌មានហើយចេះថាចេះថាចោះទេយើងអត់មានកាន់ជើងខាងណាទេអ្នកព័ត៌មានបាននៅកណ្ដាលបាទសូមសាយនៅកណ្ដាលបាទបងប្អូនខមមិនអាស្រ័យទៅលើបងប្អូនខមមិនទៅចោះប្រិមិត្តទាំងអស់គ្នាយើងឥឡូវនេះយើងមិនដឹងថាឡាននេះអាចកន្លះម៉ោងទៀតមួយម៉ោងទៀតបានចេញឬក៏មិនមកទេបាទហើយអ្នកកសែតក៏ឃើញឡានមកបាទព្រូបាទនេះត្រឹមឡានមកនេះបាទត្រឹមឡានមកលព្រੂ
យើងកំពុងធ្វើប្រិមត្តទាំងអស់នេះបើសិនជារៀងតាកតាកនៅ account សាលាខាងរបស់ KSUT 1ប្រិមត្តទាំងអស់នេះអាចទៅមើលនៅសតវត្ស SC20 ក៏ជា page របស់ KSUT 1ដែរបាទហើយថ្ងៃនេះមិនដឹងថាបងបានញ៉ាំបាយនៅផ្ទះឬក៏ញ៉ាំបាយនៅណាទេបងផៃវណ្ណាអើយបងបាទអ្នកលេង Facebook ទាំងអ្នកសារព័ត៌មានទាំងអ្នកអីនឹងទាំងអស់បាទសូមផ្ញើសារបាទមុនសេអីមុននឹងបោះអីបាទប្រជាណាទាំងអស់គ្នាណាបងប្អូនណាបាទអូខេសូន1ក៏ធ្លាប់ដែរមិនអត់ទេបាទដឹងចុះមកពេលនេះឬក៏ពេលណាទេបាទសង្ឃឹមថាបងប្អូនអស់គ្នានឹងបានឃើញទឹកមុខរបស់បងផៃវណ្ណៈជាបន្តបាទអីជំរាបសួរ10000ផងដែរបាទអរគុណច្រើន10000ដែលបានជួយខមមិនពូបាទអរគុណច្រើនតោះប្រិមិត្តឪពុកម៉ែបងប្អូនទាំងអស់គ្នាយើងខេសុន1នៅតែបាទព្យាយាមនិយាយលេងមួយប្រិមិត្តទាំងអស់គ្នាបាទរងចាំវត្តមានដល់ដងដងរបស់លោកផៃវណ្ណៈបាទដែលកំពុងតែចេញបាទពីសាលានបោរាជធានីភ្នំពេញឈ្មោះទៅមិនដឹងថាឈ្មោះទៅណាទេអត់ដឹងមកហើយបាទបងបងមកហើយបាទចេញមកហើយបាទអឺបាទប្រិមិត្តឪពុកម៉ែបាទចុះមកបរើយបាទចុះមកហើយចុះមកហើយបាទបងរងនឹងខេសុំបាទចុះមកអីចុះមកអីប្រិមិត្តអស់គ្នាចាំផ្ដិតយករូបភាពអីនេះមែនតែនតែម្ដងបាទយើងសាកសួរមួយបងបាទប្រិមិត្តឪពុកម៉ែបងប្អូនទាំងអស់គ្នាអូចេះងាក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 អែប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 បងប្អូនអែបអែបបាទអែបបាទស្ថានភាពនៅទីនេះសង្ឃឹមថាឪពុកម៉ែបងប្អូនប្រជាពលរដ្ឋទាំងអស់គ្នាបាទចូលរួមបាទយកជួបជាមួយនឹងកិច្ចការសាកសួរជាមួយនឹងព័ត៌មានបាទខ្លះៗជាមួយនឹងបងប្រុសផៃវណ្ណៈតែម្ដងមិនដឹងថាគាត់បើកកញ្ចក់ជួយបើកកញ្ចក់តិចមកបងបាទជួយបើកកញ្ចក់តិចមកប្រិមិត្តឪពុកម៉ែបងប្អូនទាំងអស់គ្នាបាទស្ថានភាពនៅទីនេះកិច្ចការមួយកំពុងធ្វើការឡាយបាទផ្ទាល់ចេញពីសាលាដំបូងរាជធានីភ្នំពេញបាទតើបងឲ្យឡានចេញមកបើឡានចេញមកអត់អីអូគ្នាយើងអែបអែបគៀនគៀនបាទអែបអែបគៀនគៀនទេបងតើអែបអែបគៀនគៀនតិចបាទអែបអែបគៀនគៀនទេបងអែបអែបគៀនគៀនតិចបាទតោះបងចេញមកចេញមកអត់អីបងខ្ញុំជួយធ្វើចរាចរណ៍បាទបងប្អូនអ្នកខ្សែបយើងបាទកុំឲ្យបងប្អូនសមាជិកបាក់ដោយសារយើងបាទកុំឲ្យបងប្អូនសមាជិកបាក់បំផាដោយសារយើងទាក់ទងនឹងករណីបងផាញ់វណ្ណៈបាទតិចទៀតមិនដឹងថាវិវត្តសាច់រឿងនឹងទៅដល់យ៉ាងណាយ៉ាងណាទេយើងតាមដានជាមួយនឹងផេករបស់ KSUT 1ក៏ដូចជា account សាលាខានរបស់ KSUT 1ជាបន្តបាទបាទបងប្អូនចេញមកចេញមកអត់អីបងចេញមកមកបាទយើងកុំរំខានបងប្អូនសមាជិកមិនមករុញគាត់ទៅគៀនណានេះនិយាយហើយកុំរំខានបងប្អូនសមាជិកមិនមករុញគាត់ទៅគៀនអូនទីចោលអើមានទូសាក់មួយទៀតថតថតរូបហេឲ្យទូសាក់មានទេបងថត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 រូបអើថតថតអត់ទៅតាមយន្តចូលដល់ហេឲ្យលឿនបាទប្រិមិត្តឪពុកម៉ែបងប្អូនទាំងអស់គ្នាបាទមកហើយចេញមកវិញបាទឲ្យគាត់ចេញមកបងអីទេគាត់ចេញមកខ្ញុំអត់នេះទេតអាយប្រិមិត្តបងប្អូនទាំងអស់គ្នាអាយតបងតបាទតអាយបាទកន្លែងនេះប្រិមិត្តឪពុកម៉ែបងប្អូនទាំងអស់គ្នាបាទបាននិយាយពីខាងដើម
បាទអឺតេតតូននឹងបងប្រុសផៃវណ្ណអត់មានបានបញ្ជូនទៅព្រៃសរព្រៃអ្នកណាទេតឡាកាបានផ្ញើខ្លួននៅកងរាជអាវុធហាត់សិនបាទអឺនៅថ្ងៃស្អែកថ្ងៃខាងស្អែកមិនត្រូវការឡើងមកអីទៀតហ្នឹងគេជាមួយនឹងធ្វើការផ្សាយជូនទស្សនាឲ្យបងប្អូនអស់នេះទស្សនាទៀតបាទតែគណៈពេលនេះប្រិមិត្តពុកម៉ែបងប្អូនអស់គ្នាបាទបងប្អូនអ្នកស្អែកកុំរំខានមកបងសមាជិកកុំឈរកដាលហ่ะបាទបាទច្រើនមែនតើសង្ឃឹមថាឪពុកម៉ែបងប្អូនប្រជាពលរដ្ឋទាំងអស់គ្នាបានជួយនេះផងបាទជួយក្នុងការខមមិនបាទអ្វីដែលបងប្អូនខមមិនសំថាស្គួរបងប្អូនខមមិនចោះអត់អីទេបាទបាទអត់ដោយសារអញ្ចឹងប្រិមិត្តទាំងអស់គ្នាដោយសារមូលហេតុអីក៏អត់ទាន់ចេញដោយសារតិចតិចមានមេមួយឆ្លងកាត់តាមនឹងអញ្ចឹងកុំឲ្យមានប៉ះពាល់ទៅដល់មេនឹងបាទអមនៅតាមមេណាទេបាទមកឲ្យប្រិមិត្តអស់គ្នាបាទមកអីបាទយើងសង្ឃឹមថាឪពុកម៉ែបងប្អូនហើយប្រជាពលរដ្ឋទាំងអស់គ្នាបាទចូលរួមទស្សនាបាទទាក់ទងនឹងរឿងនេះបាទអឺប្រិមិត្តឪពុកម៉ែបងប្អូនទាំងអស់គ្នាអានេះគឺជាឡានរបស់បងប្រុសផៃវណ្ណៈបាទបងបងផៃវណ្ណៈបងបងម៉ែបងអូយបងឲ្យបងបាទកញ្ចក់ខ្មៅទេមើលបងឃើញទេបងមិនដឹងថាបងវត្តយ៉ាងណាទេបងបាទបាទប្រិមិត្តឪពុកម៉ែបងប្អូនទាំងគ្នាបាទការសូមបំភ្លឺពីបងប្រុសផៃវណ្ណៈបាទយ៉ាតន់ដឹងថាយ៉ាងម៉េចទៅប្រិមិត្តឪពុកម៉ែបងប្អូនទាំងគ្នាអញ្ចឹងសូមមកប្រិមិត្តឪពុកម៉ែបងប្អូនបាទប្រជាពលរដ្ឋទាំងអស់គ្នាបាទតាមប្រម៉ាញ់នៅរូបភាពបាទជាមួយនឹង K01 ជាបន្តបាទយើងអត់ទាន់ដឹងថាព័ត៌មានជាបន្តយ៉ាងម៉េចទេប្រិមិត្តឪពុកម៉ែបងប្អូនទាំងអស់គ្នាការសាកសួរនៅព័ត៌មាននៅទីនេះសង្ឃឹមថាឪពុកម៉ែបងប្អូនប្រជាពលរដ្ឋទាំងអស់គ្នាយើងអត់ទាន់អត់ដឹងថាតើយើងអាចសំភារនេះគាត់បានទេបើយើងមិនអាចមែនតើតោះយើងទៅរមេធាវីអត់មានមេធាវីតោះបាទស្ថានភាពនៅទីនេះយើងសង្កេតឃើញថាបងប្រុសផៃវណ្ណក៏បានទៅបាត់ហើយដែលយើងមិនអាចសួននាំអីគាត់បានទេបានត្រឹមតែមួយឡាយឡេឡូទៅប៉ុណ្្នឹងឯងបាទប៉ុន្តែមន្ត្រីតឡាការមេធាវីបាទនឹងមកបន្តិចទៀតនេះផងដែរបាទមកបន្តិចទៀតនេះយើងកំពុងតែរងចាំបាទសំភារនៅពេលបន្តិចទៀតនេះផងដែរអញ្ចឹងប្រិមិត្តឪពុកម៉ែបងប្អូនគ្នាយើងចង់ដឹងតាមមេធាវីរបស់សម្ដេចតេជោហ៊ុនសែនបាទគាត់នឹងធ្វើបទសំភារជាមួយនឹងខាងនិសាព័ត៌មានបាទមានមតិបែបណាបែបណាសូមតាមដានទាំងអស់គ្នានៅពេលបន្តិចទៀតនេះផងដែរអូយម៉ែខោនោះមិនឡាយបានចុះ 20K មិញស្ដាយអស់ថ្មលិញបាទមន្ត្រីមេធាវីខាងមេធាវីមេអីហ្នឹងមិនដឹងថាចុះទៅតាមណាឯតាមណាទេមិនដឹងថាឲ្យឯងសុភាអត់ទេអើយតាមមើលឮថាអត់មកមេធាវីអត់មកតាឮសួរអត់អត់ឲ្យយកសុភាទេអត់ទេប្រហែលថាអត់មកខ្ញុំសួរបលីមិញហ្នឹងថាអត់ម៉ែបានតែទៅក្រោបងអូមេធាវីមិនចុះមកតាមនឹងអីអត់ធ្វើសន់សឹកខ្សែទេមកណាអត់ឃើញមកផងមេធាវីចេញខាងណោមេធាវីចេញខាងណោបាត់អូទៅកំកាន់អត់ស្គាល់មេធាវីមកណោអត់ស្គាល់មេធាវីមកណោបានអីសុភាកើតទៅអូអូលោកតាច់អូមែនមេធាវីលោកតាច់បន្តែចេញតាមណោបាត់ដឹងវិញស្ដាយមែនតើណៃអខោនមកគេជាមួយអស់ខ្មោផ្លឹបមកមិញអូយហត់មែនតើចក់ខ្មៅទៀតម៉ានេះឃើញមុខបងផៃវណ្ណៈបន្តិចនឹកគាត់ដែរបាទមួយរយៈនេះតែបានជួបគាត់សោកស្ដាយមែនតើហ្មងបាទ
អញ្ចឹងប្រិមិត្តទាំងអស់នេះជួបជាមួយនឹង K99 វិញម្ដងបាទ K99 នឹងចាំជាមួយនឹងខាងបងបងមេធាវីនឹងចុះមកនឹងធ្វើបទសម្ភាសន៍ចាជួបជាមួយនឹង K99 នឹងធ្វើបទសម្ភាសន៍ក្នុងពេលបន្តិចទៀតនេះផងដែរចាំហៅចាំបាញ់នេះឲ្យខ្ញុំណាខ្ញុំទៅណាសៅឡាននេះនេះនេះមេនេះទូសាំមកគឺអូណាសៅឡានខ្ញុំនៅមេនៅមេនៅមេអស់ហើយនៅមេបាទប្រិមត្តឪពុកម៉ែបងប្អូនគណៈពេលនេះគឺលោកផៃវណ្ណៈបាទត្រូវបានរយន្តបាទលុចស៊ី407អពាក់ឆ្លាក់លេខាមរៈភូមិបាទបានបញ្ជូនខ្លួនគាត់ទៅរដ្ឋាខ្លួននៅឯបាទកូនរៀនរបស់ហាត់លើផ្ទៃប្រទេសដើម្បីរងចាំបាទថ្ងៃស្អែកឬថ្ងៃខាងស្អែកនឹងធ្វើការអសាក់សួរបន្តទៀតបាទយើងឃើញថាអតិថិភាពនៅនឹងមុខសាលាដំបងរាជធានីភ្នំពេញនេះយើងឃើញថារឿងនៅតែឡាយបន្តរហូតទៅដល់ចាំបាទអខាងបាទព្រះរាជអាជ្ញាបាទនឹងធ្វើការបោះចម្ភាសឬក៏ធ្វើសន្និសីទកសែតដើម្បីជាមតិមួយឲ្យប្រិយមិត្តយើងបានដឹងថាអតាភិគីខាងលោកអភ័យវណ្ណៈបាទត្រូវបានសម្រេចយ៉ាងណាយ៉ាងណីហើយបាទបាទហើយនេះជាទស្សនភាពនៅនឹងមុខសាលាដំបងរាជធានីភ្នំពេញនេះយើងឃើញថាមានបងប្អូនអ្នកសារព័ត៌មានយើងជាច្រើនកំពុងតែឆោចាំប្រម៉ាញ់ចំពោះរឿងបងប្រុសអភ័យវណ្ណៈត្រូវបានបាទកម្លាំងនៅកងរាជវិហាត់លើផ្ទៃប្រទេសបញ្ជូនខ្លួនមកសាលាដំបងរាជធានីភ្នំពេញដើម្បីធ្វើការសាក់សួរបាទបាទអព្ភត្រានប្រិមត្តទស្សនជនដែលចំណាយពេលវេលាដើម្បីតម្លៃបាទឲ្យចូលទស្សនានៃការផ្សាយផ្ទាល់បាទអូមានការនៃគ្រូថ្នាក់អចារ្យចូលបុកគ្នាមួយបាត់ទៀតហើយប្រិមត្តបានដូចជាថានៃគ្រូថ្នាក់អចារ្យចូលភ្ជាប់ជាមួយនឹងរឿងនេះតែម្ដងបាទភ្ជាប់ជាមួយឥឡូវអូកំពុងតែមានការឈ្លោះប្រកែកគ្នាទៀតប្រិមត្តបាទបាទកំពុងតែមានការឆ្លួរតេចវែងញ៉ៃគ្នាបាទហើយជិះមើលសិនបាទគឺជាការនៃគ្រូថ្នាក់អចារ្យចូលបាទគាត់កំពុងតែបាទយើងភ្ជាប់នៃរឿងនេះមិនទៀតហ្មងប្រិមត្តបាទគឺមានការនៃគ្រូថ្នាក់អចារ្យចូលមួយទៀតបាទឥឡូវគាត់កំពុងតែចែកវែងញ៉ៃគ្នាវាយគ្នាទៀតបាទមុននេះឥឡូវនេះគាត់កំពុងវាយគ្នាហើយបាទឥឡូវយើងឃើញថាមានវត្តមានសមត្ថកិច្ចមន្ត្រីអចារ្យចូលនោះគាត់រកចែកអូវាយគ្នាបាទប្រិមត្តនោះអឺគាត់រកវាយគ្នាបាទប្រិមត្តបាទបងឥឡូវនេះសមត្ថកិច្ចកំពុងតែធ្វើការគូសវាបាទខ្ញុំជិះមកបណ្ដោអើយជិះមកបណ្ដោវិញអូនជិះមកបណ្ដោណៃឆ្លងផ្លូវមែនអត់ឆ្លងអត់ឆ្លងផ្លូវបងនេះបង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 ឥឡូវខ្ញុំសួរថាសម្រួលបានទេខ្ញុំអត់ចង់ឲ្យមានបញ្ហាអ្វីជាមួយបាទឥឡូវនេះជាមើលគាត់សម្រួលទៅគ្នាទៅចែករឿងខ្លួនយ៉ាងណាទេប្រហែលថាគាត់ចែកវែកគ្នាយ៉ាងខ្លាំងសរសៃអត់ដឹងសរសៃកោដាក់គ្នាតែម្ដងបាទតោកសោទីតាំងបីខ្ញុំហ្នឹងចង់រត់មិញខ្ញុំបងមកចង់រត់មែនអត់ទេខ្ញុំអត់ចង់រត់ទេ
ងើណាតាមបាទមកចូលកាមទៅបាទចាំតែបើចូលទៅតែបើមកហើយអើចូលកាមអព្រមិតទាំងអស់នេះបាទទៅតាមក្រុមណាចរាចរអឺមកក្រុមណាចរាចរចូលនេះទៅនេះទៅនេះទៅដាក់អូដាក់ទៀនហើយបាទតាមនេះទីនេះអព្រមិតទាំងប្រមាណបងប្អូនគ្នាបាទជួយកាមប្រមាណដល់ក្រុមណាចរាចរបាទមានកាក់នៅក្រុមណាចរាចរនឹងមុខសាលាដំបងរាជលីភ្នំពេញនេះតែម្ដងបាទពលមានការញ៉ាំអាលបាទហើយយើងធ្វើការ live គ្រប់គ្នានេះតែម្ដងប្រិមិត្តបាទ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 ហើយយើងសូមប៉ុណ្ណឹងតែប្រិមិត្តបាទយើងគាត់ថាភ្ជាប់ព័ត៌មានមួយបាទនេះជាព័ត៌មានកាន់តែគ្រោះថ្នាក់ចរាចរណ៍បន្តពីយើងធ្វើការឡាយពីរឿងបងប្រុសអភ័យវណ្ណៈត្រូវបានបញ្ជូនមកសាលាដំបងរាជធានីភ្នំពេញបាទកាលពីថ្ងៃមិញអស់រយៈពេលជាយូរមកហើយបាទឥឡូវនេះគាត់ត្រូវបានខាងរជនបញ្ជូនទៅរសារខ្លួននៅឯកងរាជអាវុធហត្ថលើផ្ទៃប្រទេសព័ត៌មានបឋមដែលយើងទទួលបានពីសមត្ថកិច្ចដែលនៅក្នុងសាលាដំបងរាជធានីភ្នំពេញនេះផ្ទាល់តែម្ដងបាទប្រិមិត្តបាទបាទអរគុណច្រើនប្រិមិត្តទស្សនិកជនដែលចំណាយពេលវេលាដែលមានតម្លៃឲ្យជួចូលទស្សនានៃការផ្សាយផ្ទាល់របស់ភ័យសតវត SC20 ធ្វើសេចក្តីរាយការណ៍ដោយមេខ្ញុំបាទ K01 ក៏ដូចជាខ្ញុំបាទ K99 បាទមានកំហុសឲ្យខុសឆ្គងនៅពាក្យសម្ដីបាទត្រង់ណាមិនសមរម្យកូខាន់តៃអភ័យទោសដល់រូបខ្ញុំបាទ K99 ផងគណៈពេលនេះខ្ញុំបាទ K99 ក៏សូមបញ្ចប់នឹងការឡាយសូមអរគុណសូមគោរពលា